សូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនប្រិមិត្តព្រមទាំងបងប្អូនដែលជាសិស្សសានសិស្សទាំងអស់ជាទីរាប់អានបាទពិសេសគឺបងប្អូនប្រិមិត្តដែលកំពុងតែបាននឹងទស្សនាវីដេអូរបស់ខ្ញុំផ្ទាល់នៅពេលនេះបាទហើយថ្ងៃនេះយើងជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងការដោះស្រាយលំហាត់តាក់ទងទៅនឹងរ៉ាឌីកាល់ងាយងាយបាទយើងយកតែងាយងាយមកសិក្សាពីព្រោះការសិក្សាពីងាយនេះហើយដែលយើងឈានចូលទៅការដោះស្រាយលំហាត់នៅលំបាកបាទអញ្ចឹងសម្រាប់បងប្អូនពិសេសបងប្អូននៅឆ្លងពីបឋមភូមិបងចូលទៅថ្នាក់មធ្យមចាប់ពីថ្នាក់ទី7ឡើងទៅបងនឹងជួបលំហាត់ដែលតាក់ទងទៅនឹងរ៉ាឌីកាល់ងាយងាយហ្នឹងហើយបងលំបាកក្នុងការដោះស្រាយអញ្ចឹងខ្ញុំគិតថាវីដេអូមួយនេះអាចជាភ្លើងឬក៏ជាចង្កៀងសម្រាប់បំភ្លឺផ្លូវដល់បងក្នុងការដោះស្រាយលំហាត់ដែលពិបាកបាទតោះកុំអោយខាត់ពេលវេលាសូមចាប់ដើមរីរីសំដាប់ទាំងអស់គ្នាបាទបាទយើងមើលនេះគឺជាប្រធានលំហាត់ចំនួន5ដែលខ្ញុំលើកយកមកគឺខ្ញុំគិតថាវាងាយហើយពីព្រោះយើងនិយាយលំបាកជាងនេះប្រហែលជាពិបាកវិញអញ្ចឹងងាយសិនហើយលើកក្រោយមិនយើងយកលំបាកមកដាក់បាទកណនីបាទក4ការ៉េបូកនឹង6ដក1ភាគ2វងកញ្ចក់លើកជាការ៉េខរ៉ាឌីកាល់ឯ4បូកនឹង8ដក1ភាគ2គុណនឹង1ការ៉េកបាទរឹសគូបនៃ1ភាគ8បូកនឹងរឹសការ៉េ16គុណនឹង2បាទខ121ភាគ100បំពាក់រ៉ាឌីកាល់បូកនឹង1ភាគ100បំពាក់រ៉ាឌីកាល់បូកនឹងរឹសគូបនៃ8កខ10គុណបាទបើកដង្កៀបវងកញ្ចក់រ៉ាឌីកាល់នេះ4គុណនឹង2បិទមកវិញដកបំពាក់រ៉ាឌីកាល់16បិទដង្កៀបមកវិញបូកនឹង10ការ៉េបាទអញ្ចឹងនេះគឺជាលំហាត់ដែលខ្ញុំមើលទៅគិតថាវាជាប់តាក់ទងទៅនឹងរ៉ាឌីកាល់ក៏ប៉ុន្តែយើងឈានចេញពីងាយមកយើងឈានចេញពីងាយតិចម្ដងតិចម្ដងហើយពេលដែលបងប្អូនមានគំនិតខ្លះឬក៏ចេះដោះស្រាយលំហាត់ដែលងាយនឹងហើយខ្ញុំគិតថាលំហាត់ដែលបន្តបន្ទាប់ទៅលំបាកក៏នៅតែបងប្អូនអាចដោះស្រាយបានដែរព្រោះជាធម្មតាគឺយើងធ្វើអ្វីក៏ដោយយើងចេញពីភាពងាយនឹងទៅយើងមិនចេញពីលំបាកឲ្យមកងាយវិញទេគឺយើងដោះស្រាយលំហាត់ដែលងាយបន្ទាប់មកយើងចូលទៅលំហាត់ដែលលំបាកបន្តិចម្ដងបន្តិចម្ដងបាទលំហាត់នេះត្បិតមិនថាងាយក៏មើលទៅមិនងាយប៉ុន្មានដែរសម្រាប់បងប្អូនដែលទើបតែរៀនថ្មីថ្មីនោះបាទបងប្អូនដែលជារៀនច្បងដែលបងប្អូនរៀនដោះស្រាយបានច្រើនហើយបាទបងប្អូនមើលទៅងាយប៉ុន្តែសម្រាប់គ្នាដែលថ្មីនោះមិនមែនជាការងាយទេបាទកលេចមកគឺមិននឹងទៅណាទៅណីលើនឹងក្បាលណាក៏ទុយណាបាទពិសេសគឺបងប្អូនទី7ដែលបងប្អូនឡើងទៅថ្មីថ្មីហ្នឹងបាទអញ្ចឹងបាទក្រោយពីបងប្អូនឃើញប្រធានហើយយ៉ាងមិនដែរបាទតោះចាប់ដើមទាំងអស់គ្នាបាទយើងចូលទៅលំហាត់ទី1បាទលំហាត់ករបស់យើង4ការ៉េបូកនឹង6ដកវងកញ្ចក់1ភាគ2លើកជាការ៉េបាទយើងមើលនេះយើងចាប់ដើមធ្វើការដោះស្រាយដាក់សញ្ញាស្មើអញ្ចឹង4ការ៉េនេះស្មើប៉ុន្មានអញ្ចឹង4 4ដក16បូក6ដកចឹង1ភាគ2លើកជាការ៉េយើងឃើញវងកញ្ចក់ទាំងអស់ចេះបើនេះទៅលើកទាំងភាគយកទាំងភាគបាយហ្នឹងចឹង1នេះលើកជាការ៉េនៅតែ1ដដែល2លើកទៅជាការ៉េបាន4ចឹងទៅបាន1ភាគ4បាទដំណាក់ការទី1គឺលោកគ្រូបានប្រម៉ាត់ការ៉េចោលទាំងអស់ចឹងវាចេញមកលេខប៉ុណ្ណេះចឹងយើងចាប់ដើមធ្វើការបូកពីឆ្វេងទៅស្ដាំណានេះចឹង16បូកនឹង6បាន22ចឹងដក1ភាគ4បាទតម្រូវភាគបាយរួមមកចឹងភាគបាយរួមវាគឺ4ចឹងនេះគុណនឹង4បាន88បាទដក1ភាគបាយ4ចឹងស្មើ87ភាគបាយ4ចឹង87ចែកនឹង4បាន 21.75 បាទដូចនេះ4ការ៉េបូកនឹង6ដក1ភាគ2វងកញ្ចក់លើកជាការ៉េហ្នឹងស្មើនឹង 21.75 បាទនេះគឺលំហាត់ដែលងាយហើយបាទចឹងពិនិត្យមើលបាទយើងមើលម្ដងទៀតឬក៏កន្លែង 22.1 ភាគ4នេះបាទ 22.1 ភាគ4ហ្នឹងគឺយើងអាចសរសេរ1ភាគ4នេះទៅជា 0.25 បាទយើងបដូរវាទៅជាចំនួន
ចំនួនទសភាគហើយយើងយក22ដក 0.25 ចេញទៅអញ្ចឹងក៏វានៅសល់ 21.75 ដែរអញ្ចឹងកន្លែងនេះណាយើងមិនបាច់បដូរទៅវិភាគក៏បានយើងកាត់កន្លែងនេះមកបន្តមកទៀតគឺស្មើ22ដក 0.25 ស្មើ 21.75 មកបាទចេញចម្លើយដូចគ្នាបងប្អូនណាប្រិមិត្តគឺចេញមកចម្លើយដូចតែគ្នាទេបាទតោះតទៅលំហាត់ខបាទលំហាត់ខរ៉ាឌីកាល់នេះ4បាទបាទអាចថារឹសការ៉េនេះ4បាទមិនទាន់ចេញពីរឹសផងបាទបូក8ដក 1/2 គុណនឹង1ការ៉េចុះនេះដើម្បីបំបត្តិរ៉ាឌីកាល់យើងមិនត្រូវលើករ៉ាឌីកង់នេះឲ្យទៅជាការ៉េអញ្ចឹង4វាស្មើនឹង2ការ៉េអញ្ចឹង2ការ៉េបូក8ដក 1/2 គុណនឹង1ការ៉េអញ្ចឹង1ការ៉េខ្ញុំបំបត្តិការ៉េវាទៅនៅសល់1ដដែលបាន1ដដែលអូនេះចេញមកបាន2បាទចេញពីរឹសវាមកបាន2បូក8ដក 1/2 គុណនឹង1ណាយកតន់ធ្វើទាំងអស់ណាគាត់បំបត្តិរ៉ាឌីកាល់នេះសិនអញ្ចឹងបន្ទាប់ពីចេញហើយយើងឃើញមានសញ្ញាបូកដកគុណអញ្ចឹងយើងត្រូវគណនាប្រមាណវិធីគុណមុនអញ្ចឹង2បូក8ទុកដដែលដកអញ្ចឹង1ភាគ2នេះមកគុណនឹង1អញ្ចឹង1ភាគ2គុណ1បាន1ភាគ2ដដែលបាទអញ្ចឹងយើងឃើញថាបាត់សញ្ញាគុណហើយនៅសល់តែបូកនឹងដកអញ្ចឹងយើងចាប់ដើមគណនាពីឆ្វេងទៅស្ដាំជួបបូកជួបដកដកអញ្ចឹងនេះ2បូកនឹង8បាន10ដក1ភាគ2បាទកន្លែងនេះទៀតហើយដោយលំហាត់ខាងមុខអញ្ចឹងគឺម្ដងកន្លែងនេះបងប្អូនអាចសេដល់ថា1ភាគ2គឺវាស្មើនឹង 0.5 អញ្ចឹងយើងអាចយក10ដក 0.5 ចេញវានៅសល់9កន្លះហ្មងបាទយើងដកជាផ្នែកទស្សនវិជ្ជាអញ្ចឹងហ្មងក៏បានដែរឬក៏យើងចង់ធ្វើទៅតាមវិភាគមកចប់ក៏បានយើងតម្រូវភាគបាយមកអញ្ចឹង10នេះគុណថានឹង2វាឡើង20អញ្ចឹងដក1ភាគបាយ2អញ្ចឹងស្មើ19ភាគ2អញ្ចឹង19ចែក2មកបាន 9.5 មកដដែលចម្លើយចេញមកដូចគ្នាណាពេញចិត្តធ្វើតាមរបៀបណាមួយក៏បានដែរបាទអញ្ចឹងដូចនេះបាទឬរ៉ាឌីកាល់នេះ4បូកនឹង8ដក 1/2 គុណនឹង1ការ៉េស្មើនឹង 9.5 បាទស្មើ 9.5 ស្មើ 9.5 បាទចូលទៅលំហាត់គូបន្តទៀតបាទរឹសគូបបាទនេះរឹសនេះគូប 1/8 បូកនឹងរឹសការ៉េ16គុណនឹង2បាទអញ្ចឹងដើម្បីចេញមកខាងក្រៅរ៉ាឌីកាល់បានដើម្បីបញ្ចេញរឹសបានដោយសារនេះរឹសទី3អញ្ចឹងអានេះការលេខនៅក្នុងនឹងត្រូវទៅជាលើកជាស្វ័យគុណ3ដែរអញ្ចឹង 1/8 យើងអាចលើកបាន 1/2 ទាំងអស់ហ្នឹងលើកជាគូបបាទស្វ័យគុណ3បាទបូក16យើងអាចសេទៅជា4ការ៉េគុណនឹង2បាទនេះណាមកជួនេះសិនអឺនេះបានគូបហើយអញ្ចឹងចេញមកបាន 1/2 អញ្ចឹងនេះចេញមកបាន4គុណនឹង2បាទដល់ជាប់មានសញ្ញាបូកសញ្ញាគុណអញ្ចឹងយើងត្រូវគណនាប្រមាណវិធីគុណមុនអញ្ចឹង 1/2 ទុកដដែលបូក4គុណនឹង2 8នេះអឺតមកយើងចាប់ដើមធ្វើការតម្រូវភាគបាយក៏បានឬក៏យើងបូកតាមផ្នែកទស្សនវិជ្ជាក៏បានដែរដោយ 1/2 វាស្មើនឹង 0.5 ហ្នឹងទៅបូកនឹង8អញ្ចឹងបានបាទតោះត្រូវវិញហ៎អញ្ចឹងនេះ 1/2 យើងទៅស៊ីទៅវាបានកន្លះ 0.5 អញ្ចឹង 0.5 បូក8បាន 8.5 ឬក៏យើងតម្រូវភាគបាយរួមអញ្ចឹងអានេះ1ដដែលអានេះ8ពីដល់16អញ្ចឹង1បូក16ភាគបាយ2វាស្មើ17ភាគ2អញ្ចឹង17ចែក2បាន8កន្លះបាទដូចនេះឬទី3នៃ 1/8 បូកនឹងការ៉េនេះ16បាទឬការ៉េ16គុណ2ស្មើ 8.5 បាទស្មើនឹង 8.5 ចូលទៅលំហាត់ខោបន្តទៀតបាទឬការ៉េនៃ 121 ភាគ 100 បូកនឹងឬការ៉េនៃ 1 ភាគ 100 បូកនឹងឬការ៉េឬគូបនៃ 8 បាទអញ្ចឹងដំណាក់កាលទី1យើងត្រូវបំបត្តិវាបញ្ចេញពីរឹសនឹងបញ្ចេញសិន121យើងសេបាន11ការ៉េអញ
chân mà rối xây mà đập cà rì chứ những đạm mà đông chơi máu này đập mùi phiện đắp tặng nó nâng lên từ chi cà rì bột mùi phiện đắp nó nâng lên từ chi cà rì bột bùm bay thì xây ban pi cụ mà này pi cụ mà bùm bay à bà anh ấy chênh mà ban đập mùi phiện đắp này chênh mặt lại này chênh nhà bột anh ấy chênh mà ban mùi phiện đắp bà bột ảnh mấy mà nó chênh đỏ mình bộ cục khné nó đỏ chứ coi bà ăn ấy thì khó cài bà bố còn đi chênh máu ban pì kì chân phía bay luôn cứ đọc đọc cho nó đọc muối bột đường muối bột là ní tùm rơi phía bay đọc đọc pì đó một phì và bồn phì phía đọc chân nhìn bột mà này đọc muối đọc pì đọc pí sam pì mà sam pì phía đọc chân nhìn chay mà sam pì chay đọc bàn bay cho pì và bay cho pì bà đôi ní rước cà rê này mà rồi mà phải muối phía mà rồi bột nâng rước cà rê này muối phía mà rồi bột nâng rước cúp này bùm bấy mà nâng bấy cho pì bà mà nâng bấy cho pì to được tiền mà ngố đọc con mà đằng kiếp vùng cái chó rồi cái này buôn con đằng pi bật vùng cái chó đỏ rồi cái này đọc vùng muối bật đằng kiếp bông đọc cái này đọc tại đài dân chuyện em mà thích đang vùng cái chó môn đằng kiếp tại đài dân máu vùng bay được lại nữa nè lấy buôn nhưng đã từ chia pi cái này con đằng pi mà hà này đọc vùng muối nhưng xây bạn buôn cái này sần là tầm miền thuế thế này dân còn đã chia cái này đang bay tranh pi được sần đọc con ba vùng cái chó đằng kiếp mà vùng cái chó anh ấy tranh mắc bàn pì con đằng pì đỏ anh ấy tranh mắc bàn buồn mà cảm ơn thằng đấy tao mắc đọc con giờ toàn phơi tế những kiện này mà thi vùng cái chó chẳng pì con pì này bán buồn này lại này búa anh ấy sinh nhà đỏ tao đài buồn đừng rồi tranh má cho mình buồn đỏ buồn sồn bạn nhà cồn chân đắp cồn đường sâu bột mà rồi đắp cồn dương thực hiện mà thì cồn muốn chân đắp cồn đường sâu chân sâu chân sâu bột đường mà rồi mà mùi rồi bạn đổi nít đắp cồn nắng đằng tiếp buông cái cho rồi cà rê này buôn cồn đường pì bật buông cái cho đỏ rồi cà rê đỏ của môi bật đằng tiếp bột đường đắp cà rê mà nắng mùi rồi bạn đời xa không một nước sờ tới chân sâu bạn chất bột mà rồi bà chinh mà rồi bà cho long tam lùm hạt nghi nghi để tiện tương tình nâng ca đọc sài lùm hạt này tiện tương tình nâng radical nít trong kết thà vì nghĩ xong bạp này bốn bốn chứ sát sẵn sát để bà cho long cặp ca đọc sài lùm hạt nâng tràn bần tay việc của mình nghi bằng mà nay xong bạp ôn này tương tự riêng thầm mây bởi chân này hai lực rút xong khâm tha xong bạp bốn bốn này là ngạc tìm bằng bờ tơ xong bốn prăng prang đọc sài lùm hạt để tiện tương tình nâng radical nít bàn nhập nhu một tích bạn hay dùng riêng được xây chia cà rê nên mua chùm nôn để bán tràn và mấy ngày xưa cái đầu chia lươn đồng ca xoay như rốt rước bảo vệ mà ở quân xâm rạp ca tôi xin án đừng complete chui cho subscribe phó nằm mấy được tôi bán video môn kê bạn xâm rạp bình ích cho bạn sử thiết xông cổ rụp liền.